ចាប់ប្រិមត្តរទ្យាសេកជនជាទីមេត្រីដែលឡាយនៅមានព័ត៌មានសំខាន់មួយបញ្ជាក់ដែលអភិបាលតំណឹងប្រជាពលរដ្ឋជាង7000នាក់មកពីដល់មួយរាជធានីខេត្តគឺបានចាញ់បោកនៅអង្គការ AIF សមាគមICA ក្រុមហ៊ុន EBC ដែលមានទំហំទឹកប្រាក់ប្រមាណចំនួន60លានដុល្លារសហរដ្ឋអាមេរិកនិងតាមតួលេខក្រៅផ្លូវការប្រជាពលរដ្ឋរហូតដល់ទៅប្រមាណ50000នាក់បានចាញ់បោកក្រុមហ៊ុនទាំង3ខាងលើនេះ អាដាមងីចាន់ផលរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានផ្លែដឹកនៅក្នុងសន្និសីទសារព័ត៌មានពាក់ព័ន្ធទៅនឹងចំណាត់ការផ្លូវច្បាប់ចំពោះអង្គការ AIF សមាគម ICA ក្រុមហ៊ុន EBC និងបុគ្គលពាក់ព័ន្ធដែលរកស៊ីបោកប្រាស់ខុសច្បាប់នាព្រឹកថ្ងៃទី30ខែឧសភានេះថាក្រសួងមហាផ្ទៃបានទទួលពាក្យបណ្ដឹងធំធំចំនួន4តំណាងឲ្យប្រជាពលរដ្ឋចំនួន7,131រយ30នាក់មកពីដល់មួយខេត្ត ហើយក្នុងចំណោមទំហំទឹកប្រាក់ដែលពួកគេបានចាញ់បោកនោះគឺមានប្រមាណ60លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះម្នាក់ម្នាក់បានចាញ់បោកជាមធ្យមចំនួន2,000ដុល្លារសហរដ្ឋអាមេរិកអាដាមបានបញ្ជាក់ទៀតថាបើតាមការអ้างរបស់ប្រជាពលរដ្ឋដែលបានដាក់ពាក្យបណ្ដឹងបានឲ្យដឹងថាអាចមានប្រជាពលរដ្ឋរហូតដល់ទៅ5,000នាក់ដែលបានចាញ់បោកបណ្ដាញបោកប្រាស់ លបិចកលខ្ពស់និងមានអ្នកចាញ់បោកប្រាស់គឺទឹកប្រាក់2,000ដុល្លារសហរដ្ឋអាមេរិកដល់ទៅ20,000ដុល្លារសហរដ្ឋអាមេរិក យើងខ្ញុំបានរក្សាហើយនឹងសហការជាមួយគ្នាដើម្បីបន្តជំរុញនីតិវិធីច្បាប់ដើម្បីធ្វើយ៉ាងម៉េចឲ្យបងប្អូនយើងបានទទួលនៅផលមកវិញក៏ដូចជាចាប់ខ្លួនឬក៏ប្រតិទុះជនដែលបង្កនៅការបោកប្រាស់របស់ប្រជាពលរដ្ឋនេះដោយឡែកលោកជំទាវងួនសុខារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងថាសកម្មភាពដែលអង្គការ AIFS សមាគម ICA ក្រុមហ៊ុន EBC មិនមែនជាសកម្មភាពដែលពាក់ព័ន្ធទៅនឹងវិស័យមូលបត្រទេគឺជាសកម្មភាពបោកប្រាស់ដែលប្រមូលប្រាក់ពីប្រជាពលរដ្ឋហើយសន្យាសងវិញនៅការប្រាក់ខ្ពស់ 10% នៅក្នុងមួយខែនិង120%នៅក្នុងមួយឆ្នាំសកម្មភាពដែលបានអនុវត្តកន្លងមកនេះដោយបុគ្គលមួយចំនួននោះមិនមែនជាសកម្មភាពដែលផ្អែកនៅលើមូលបត្រទេ គឺជាសកម្មភាពបោកប្រាស់ដែលប្រមូលលុយប្រមូលប្រាក់ពីប្រជាពលរដ្ឋហើយសន្យាថាផ្ដល់នៅចំណូលរបស់មួយដល់ខ្ពស់ក្នុងអត្រារហូតទៅដល់10%នៅក្នុងមួយខែឬក៏120%នៅក្នុងមួយឆ្នាំហើយប្រតិបត្តិការនេះបានចាប់ផ្ដើមឡើងនេះមិនមែនគឺមានតែនៅក្នុងប្រទេសកម្ពុជាជាពិសេសជាលើកទី1នៅក្នុងប្រទេសយើងទេ ប្រតិបត្តិការដែលគេឲ្យឈ្មោះហៅថាជាប្រតិបត្តិការពីរ៉ាមីតនេះគឺថាដើរប្រមូលលុយតតគ្នាពីប្រជាជននឹងឲ្យអ្នកដែលយកលុយមកដាក់ខ្លួនឯងដំបូងនឹងដើរទៅប្រមូលមនុស្សបន្តគ្នាទៀតនេះគឺជាប្រតិបត្តិការដែលវាកើតមានឡើងនៅលើទូទាំងពិភពលោកនៅប្រទេសធំៗនៅលើពិភពលោកក៏មានការឡើងនៅប្រទេសនៅក្នុងតំបន់ក៏មានការឡើងដែរ ចំណែកឯកឧត្តមការិទ្ធរដ្ឋលេខាធិការក្រសួងយុតិធម៌បានមានប្រសាសន៍ថារដ្ឋាភិបាលកំពុងតែស្វែងរកយន្តការដោះស្រាយនិងជាអតិភិបមួយត្រូវយកចិត្តទុកដាក់ជំរុញអនុវត្តយ៉ាងម៉ឹងម៉ាន់ចំពោះជនប្រព្រឹត្តនិងជំរុញឲ្យតុលាការចាត់វិធានការយ៉ាងឆាប់បំផុត ចំណែកលោកស៊ូសុជាតិអគ្គនាយកគណៈកម្មាធិការមូលបត្រកម្ពុជាបានគូបញ្ជាក់ថាក្រុមហ៊ុនទាំង3គឺជាក្រុមហ៊ុនខុសច្បាប់និងមិនមានអាជ្ញាប័ណ្ណនោះទេ អាដាមឌីវិជាប្រធាននាយកដ្ឋានកណ្ដាលសន្តិសុខនៃក្រសួងមហាផ្ទៃបានបង្ហាញនៅមុខជនសង្ស័យមួយចំនួនដែលកំពុងតែតាមចាប់ខ្លួននិងរួមមានជនជាតិខ្មែរចិននិងម៉ាឡេស៊ីខ្ញុំសូមបងប្អូនតាមព័ត៌មានតាមចូលរួមនេះមេតាជួយធ្វើការផ្សព្វផ្សាយដល់បងប្អូនជាពលរដ្ឋទូទៅដើម្បីឲ្យគាត់បានយល់បានជ្រាបមុននឹងធ្វើការសម្រេចចិត្តនៅ ដាក់ទុនវិនិយោគទៅលើអ្វីមួយសម្រាប់គាត់ទឹកតាត្រូវជ្រើសជ្រួលឲ្យច្បាស់លាស់ពីទីតាំងនៅនៃអាញាហោរដ្ឋានថាតើអង្គការឬក៏ក្រុមហ៊ុននឹងគាត់ពិតប្រាកដដែរទេហើយដល់រហូតពេលនេះយើងនេះហើយជាដំណោះស្រាយក្រោមដែលទទួលបានអញ្ចឹងមានតែ ហើយបទសារការនេះក៏ខ្ញុំសូមផ្សព្វផ្សាយនៅលេខទូរស័ព្ទរបស់ខាងកណ្ដាលសង្គមដែរសម្រាប់បងប្អូនជាពលរដ្ឋទូទៅដែលគាត់មានបញ្ហាដែលជួបប្រទះទៅលើការណីដែលបោកដាក់
phát tự đua cả phát toàn phụ nít để tự đua xa phong những nhóm ở thông xa sắp mũi học sắp mua tìm bày môn trăng lệnh mũi kết thông xa sắp mũi thấy mua tìm bày môn trăng được hiện đại mà không có hơn. Nên cư chia sẽ cảm ơn phía bảo prạc thâm mây mùi tiết đại bởi chiếc rốt trời tại miền cả bằng bởi giác trên bộ cạp đó nơi ả tra cạp prạc của bộ bạch này cư chia rước mình thông ở đàn ủ tế. Hãy ní bởi chiếc rốt của tại miền cả bị chả ra nát phong đại.